ខ្ញុំគិតថាជា fake news មួយទៀតបាទខ្ញុំឃើញផ្សាយដោយឈ្មោះហៃខ្មែរក្រោមគេថាដូច្នេះបាទសេចក្តីជូនដំណឹងគួរឲ្យសោកស្ដាយយ៉ាងក្រៃលែងជាទីបំផុតដែលសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាសម្ដេចនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចលោកបានទទួលមរណភាពហើយកាលពីម៉ោង 9:43 នាទីយប់ថ្ងៃទី4ខែធ្នូ2017នេះឯងមូលហេតុស្លាប់គឺដោយសារសម្ដេចលោកធ្វើការលំហាត់ប្រាណក្នុងភូមិគ្រឹះក្បែរវិមានឯករាជ្យជិតវត្តបទុមវតីនៅល្ងាចថ្ងៃខែឆ្នាំដដែលនេះក្នុងការហាត់ប្រាណនោះស្រាប់តែសម្ដេចមានការចុករយគល់កនិងងងឹតមុខឈឹងសម្ដេចក៏បានស្រែកហៅអង្គរៈដែលនៅឈរក្បែរនោះមកជួយផងពេលអង្គរៈស្ទុះរត់មកជួយមែនទែនដល់ផងសម្ដេចក៏ដួលផ្កាប់មុខហើយអង្គរៈស្រែកឆោឡោប្រពន្ធកូនចៅសម្ដេចរត់មកលើកចូលទៅក្នុងបន្ទប់ហើយខលហៅគ្រូពេទ្យប្រចាំមកសង្គ្រោះបឋមពេលគ្រូពេទ្យមកដល់មែនទែនដង្ហើមសម្ដេចផងទេផ្ទៃក្នុងកំពុងច្របូកច្របល់យ៉ាងខ្លាំងហើយសម្ដេចសខេងសម្ដេចហេងសំរិនសម្ដេចសាយឈុំសម្ដេចទាបាញ់និងលោកជំទាវម៉ែនសំអនព្រមទាំងមន្ត្រីក្រាក់ក្រាក់មួយចំនួនទៀតកំពុងតែធ្វើដំណើរទៅផ្ទះហ៊ុនសែនទាំងយប់នេះហើយតាមគោលការណ៍គេលះអាចកំបាំងនេះពី1ទៅ3អាទិត្យដើម្បីរៀបចំក្បាលម៉ាស៊ីនដឹកនាំថ្មីនេះបើតាមប្រភពព័ត៌មានពីសំណាក់ខុទ្ទកាល័យនិងជាអ្នកនាំពាក្យផ្ទាល់របស់សម្ដេចនាយករដ្ឋមន្ត្រីដែលបានផ្ដល់មកខ្ញុំកាលពីម៉ោងប្រហែល11យប់ថ្ងៃ4ខែ12ឆ្នាំ2017នេះឯងមកនៅកម្ពុជាហើយមានទាំងរូបអខ្វាងដេកផ្ងាទៅថាដួលផ្កាត់មុខប៉ុន្តែក្នុងរូបមកដេកផ្ងាមក fake news មក fake newsចេះតែមានរឿងឲ្យយកមកនិយាយនៅថ្ងៃច័ន្ទដដែលនោះវាបានទទួលនាយករដ្ឋមន្ត្រីបង់ក្លាដេសអ្នកស្រី Sheikh Hasina ព្រមទាំងប្រកាសជាបងប្អូនគ្នាជាមួយនឹងអ្នកស្រី Hasina នេះផងតែរឿងនេះកើតនៅយប់បាទយប់ថ្ងៃច័ន្ទចាប់ពីពេលនោះមកដល់ពេលនេះហ៊ុនសែនបានចេញមកហើយនៅខ្ញុំក៏មិនបានតាមមើលដែរថ្ងៃនេះថ្ងៃទី5បាទអ្វីៗវាអាចកើតឡើងបានទាំងអស់នោះដោយលោកសេរីនភិតសុវណ្ណអតីតអគ្គលេខាធិការសមាគមអាស៊ានជនជាតិថៃដែលមានអាយុបងអខ្វាង3ឆ្នាំហើយក៏បានទទួលមរណភាពទៅហើយកាលពីយប់ថ្ងៃព្រហស្បតិ៍មុននេះក្រោយដែលបានធ្វើលំហាត់ប្រាណបាទដូចគ្នាដែរឬក៏សុកអានដែលកូនយើងក៏ស្អប់មិនណយដែរទេនោះក្រោយដែលបានរៀបការខុសខុសមកក៏ច្រើនដងថាវាតាយស្មឹងទៅហើយតែនៅទីបំផុតវាក៏តាយស្មឹងទៅមែនបាទបាទនិយាយពីគ្រោះថ្នាក់ពីជំងឺកាំងបេះដូងនេះលោកបងវេជ្ជបណ្ឌិតរីសាស៊ុនពីរដ្ឋ Washington បានសរសេរមកទឿនខ្ញុំដូច្នេះជូនបងអូនសាវិតដើម្បីបន្ថយហានិភ័យពីជំងឺកាំងបេះដូងមានកត្តា4យ៉ាងដែលត្រូវពិនិត្យគឺ1 CRP ឬ C reactive protein ដែលជាការធ្វើតេស្តឈាមដើម្បីរកសញ្ញានៃការរលាក inflammation ក្នុងរាងកាយបាទខ្ញុំសូមបើកវងកញ្ចក់ហើយក៏ឆ្កឹះកកាយគំពីយកមកជម្រាបបន្ថែមថា CRP ផលិតឡើងដោយថ្លើមហើយកម្រិតរបស់ CRP គេអាចដឹងបានដោយការធ្វើតេស្តឈាមបើកម្រិត CRP ខ្ពស់គឺរាងកាយច្បាស់ជាមានត្រង់ណារលាកហើយជាពិសេសគឺជំងឺរលាកពោះវៀនពោះតាំងបាទឬក៏រលាកសរសៃឈាមដែលគេហៅថា vasculitis បាទខ្ញុំចេះតែបន្ថែមទៅទេបាទគម្ពីរតពៈអាគូហើយក៏សូមបន្តសម្បត្តិរបស់លោកបងពេទ្យតទៅទៀតទី2គឺ homocysteine ឬអាស៊ីតអាមីណូនៅក្នុងឈាមដែលបានមកពីការទទួលទានសាច់សត្វបាទសាច់សត្វ
bà cầm rách bà homocysteine khúc vía cứ chia sẻ nhá bạp thá miên chủng ngư bè đông chia bì xe vía tràn tài cá bì cổng quá vitamin B6 bè đù hãy ai nằm áo miên chủng ngư đầm rong mốt tiệt phòng tâm lập bóng vê chia bình tích cùng thá ấy thá văn bà nhóm nì dê khó chế ta cạnh nghiệp nì dê đầm bay nì dê tài bà nó bà sau mà phải tô mà cắt ta tí bay cứ fibrinogen hay fibrinogen này cứ chia protein mà dạng tiết nó không chiếm xâm rắp thuở ở chiếm có và nhóm xâm chắc màu chùm riêng khay khay bằng này cho khai khó hay cả ta tí bốn cứ phiếp khắp này chiếm blood viscosity lô group 8 Richard Sun bạn prap tha phùm sâu miên là bồ ná chết thuở tế blood viscosity ni tê lục tươn tha xâm chia viên cầm ai riêng cái khoa tức là đâu tập thật tức ở tràn tràn hành trình tự cho cách ca bia túc lo chuyện cài khái cứ trâu phía yếm lê vitamin ớ lê chú môi nâng topoferol đại chỉ krom cổ xa và vitamin ớ đã miễn nâng nông prên thăm ở chiết sân đại trầy nâng bẩn lại bóa bê tông lô bóng rì xa prap tha khlanh trầy khlanh mức rứ calamari oil đà miên chi vật chết omega 7 omega 3 tràn hai nâng tức phật mà lúc prap tha đâm bê chi viên ca cọ chiêm nông sân sài chiêm dương chăm bách trâu tần lếp omega 3 nâng vitamin ớ mùi sạp đà môn thua đầm náy chạy chạy. Lô bóng bếp cơ bản sở xê thaym tiết thả. Xôm ai bếp nâu thay, bình nít bước nâu giá rật ảm rích phía chán, cụ bếp kê mình thua tam xâm nô bố rồi bỏ dường lời. Bạn lấy ra bình nít buôn chùm nọc nâng mà cả ta thằng buôn nâng. Xôm ai chui ăn tẹp rải tê rê dù tá rồi bỏ chiếm, rồi bỏ ôn bàn, bỏ ôn chẳng ai chùm chùi. Chấm trăng khơi cholesterol, triglyceride, kidney function, hay nâng liver function, ta kidney cứ cái liên hay nâng thlâm về thơ ca dạng na. Rồi bởi ní cơ miền glycemia cứ cầm rết score nâng nông chiêm rồi bỏ ôn mà đoàn. Nếu giá rất ám rích, life extension cứ ông cá, bình dìa à dụ kì lụa nông tầm lại thao nâu xê vá thua tê chìm riêng rô chnam chạp bí khai mê xa đó ô sư phía Life extension mình trâu ca về chạy bình dìa mà medical prescription tầm bay thua tê chìm nụ tế hãy có mình thật tu medical insurance cứ cả rạp rong เป็ดบ่าการรับรองเป็ดมันเลยทานอสโลอัมริกหนึ่งจำไม่เติมตัวเมียน medical insurance บันเทนี้รับรองสุขภาพดมไล่แตงอ้อสำหรับถือแต่ triglyceride cholesterol เป็น LDL HDL ให้หนึ่ง cholesterol รวมแล้วเป็นหนึ่งก็เป็น liver function นะการถือการหรือบ่ทลาม kidney function หรือบ่กระเลียนglycemia คือนะกำรัดสกอร์ในขนมเชียมหนึ่งสารเทียดรายเซนติสรวมแตงกาเซกาเชียมกระห้องหนึ่งซอกิโยกตายมาพายประมุ่ยดอลลาร์แต่ปนนอกนี่เกี่ยวกับการเทิดแต่ถึงอ่อนนี่บาสันเจียมันเมียนการจอกไลคือซูเปอร์เซลการเทิดแต่ถึงนี้หนึ่งเมียนดำไลสามสับประมุ่ยดอลลาร์บันไดทามันจะไฟเต้ good luck and safe trip อารมณ์นี้จะที่เมตรัยชมสมอภัยโตได้ชมจูเจตยกสมบัติอรบโลกในเนียงหมอกอ่านเมนเทนชมจบซ้ายหรือก็อ่านจูนสดับจังอ้อได้ชมบานตัวตูลหายบะเมียนประยาวบะเมียนประยาวบะเซนเจยมันเยเลยังนี้ชมมันจำใบยมอ่านเต้ไอ้ขีมสมอคุณลูกบอลริชาร์ดสันบาลูกเวเจบันเด็ต
ដែលបានសរសេរសម្បត្តិមកប្រាប់ក្រោយដែលសុរិនភិតសុវណ្ណស្លាប់ដោយសារតែជំងឺកាំងបេះដូងនោះមានអ្នកខ្លះគេថាខ្ញុំមិនអានទេសម្បត្តិដែលរិះគន់ខ្ញុំចូលចិត្តអានតែសម្បត្តិដែលក្នុងស្រោមនឹងមានដាក់លុយដាក់កាក់បាទសូមជម្រាបថាខ្ញុំអានទាំងអស់ហ្នឹងបើសិនជាសរសេរមកទៅវាមានហេតុមានផលបាទតែសរសេរមកភ្លីភ្លើលងីលងើមិនដឹងជាអានទៅធ្វើខ្មោចអីមិនចឹងណោះហើយម្យ៉ាងទៀតសម្បត្តិដែលមានលុយមានកាក់ក្នុងហ្នឹងម្ចាស់គេប្រាថ្នាចង់ជ្រាបថាខ្ញុំបានទទួលប្រាក់របស់គេហើយបាទបានជាខ្ញុំប្រកាសនោះមែនទែនក៏មិនជាចង់ប្រកាសហើយមានសប្បុរសជនអ្នកគ្រប់គ្រងវិជ្ជាយើងមួយចំនួនបាទច្រើនអ្នកដែរដែលមិនប្រាថ្នាចង់ឲ្យចេញឈ្មោះបាទហើយនិយាយអញ្ចឹងលោកអ៊ុចប៊ុណាពីចាក់អង់រេលើក្រុងភ្នំពេញក៏បានធ្វើវិភាគទាន20ដុល្លារសម្រាប់ខែធ្នូបាទសូមអរគុណបាទសូមអរគុណដែលជួយវិទ្យុយើងបាទរឿងហ្នឹងមិនមែនជាការពិតឡើយតែថាខ្ញុំមិនអានសម្បត្តិដែលរិះគន់ខ្ញុំតែវាមិនសំខាន់អ្វីឡើយដែលមានអ្នកខ្លះគិតយ៉ាងណាពីរឿងខ្ញុំនោះអ្នកដែលនិយាយមិនល្អនិយាយឆ្លើយឆ្លើយខ្ញុំក៏នឹកចង់ទាត់វាមួយជើងពីរជើងផងដែរបាទនឹងរឿងធម្មតាទេតែវាមិនដែលធ្វើឲ្យខ្ញុំដេកមិនលក់នោះឡើយព្រោះខ្ញុំធ្លាប់ជម្រាបច្រើនដងហើយថាបើគេថាអ្វីដែលមិនត្រឹមត្រូវមិនមែនការពិតយើងមិនចាំបាច់ទៅលោតតាមសម្ដីរបស់អ្នកទាំងនោះទេចំពោះអាខ្វាងយើងនាំគ្នាជេរវាគឺត្រឹមត្រូវហើយព្រោះវាខ្វាងមែនវាខ្វាត់ជាតិខ្មែរមែនប្រាច់កាមែនកញ្ចេះយួនកញ្ចេះចិនមែនបាទយើងអត់ទៅមូលបង្កាច់អ្វីវានោះឡើយអូខេទោះជាខ្ញុំខំពីនេះពីនោះថ្ងៃនេះក៏អត់ប្រយោជន៍អ្វីដែរព្រោះ website នៅតែបើកមិនទាន់បានដដែលដូច្នេះខ្ញុំសូមអរគុណលោកអ្នកនាងជាពិសេសលោកបងបណ្ឌិតរីសាសុនដែលតែងតែឲ្យពរខ្ញុំសូមឲ្យសុខភាពល្អអាយុយឺនយូរបាទខ្ញុំក៏សូមជូនពរទៅលោកបងប្រុសនិងអ្នកបងស្រីសូមឲ្យសុខកាយគឺសុខភាពល្អធ្វើបើនៅមែនតើសប្បាយចិត្តព្រោះប្រទេសជាតិយើងនៅមែនតើអាចរំដោះរួចពីកណ្ដាប់ដៃយួនព្រួនចិនព្រិនជាដើមនោះបាទសូមអរគុណសូមអរគុណលោកអ្នកនាងដែលតាមស្ដាប់និងជម្រាបលា